ណែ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 ចាន់លេងកាប់ទៅជំហៀងបាអីយយចាត់ចាត់ចាត់លេងប្លង់មួយបងប្អូនយើងណែបាទស្វារុញមកវិញអីយយរបានពីខាងខ ស្ដីបងប្អូនយើងនេះបងប្អូនយើងណាបាទនេះចាន់លេងហើយនឹងខុងបងប្អូនយើងនេះខុងហើយនឹងចောက်បងប្អូនយើងណាបាទលេងជាមួយនឹងក្រុមធុងពិឃាតបងប្អូនបាទធុងពិឃាតបងប្អូនយើងហើយអូយបាទធុងពិឃាតហើយនឹងស្វាបងប្អូនយើងបាទគូនេះបងប្អូនយើងបាទលេង14ម៉ែត្រ4ជ្រុងបងប្អូនយើងបាទកន្លែងណាក៏លេងដែរបងប្អូនយើងហើយលើត្រៀមតស្វាចេញមកពីខាងក្រុមបាទពិឃាតបងប្អូនណាធុងពិឃាតអីយកបាទពីខាងចាន់លេងបងប្អូនយើងបាទធុងពិឃាតដាក់មកអីចាន់លេងកាប់ទៅវិញបងប្អូនខ្ពស់ខ្ពស់អីការលោតកាប់មួយស្អិតបុកអីចាន់លេងរុញទៅក្រោយវិញយកបានពីខាងធុងបាទចាន់លេងដាក់អាយកបានវិញជបើខុងឯបាទខុងរុញទៅបងប្អូនយើងនេះយកបានបាទពីខាងនេះចាចាន់លេងបីកូនស្អាតបងប្អូនយើងអីយកបានវិញជបើចាន់លេងធ្វើម៉េចបាទចាន់លេងកាប់មួយអាយស្អិតបុកមួយអត់ឆ្លងនេះណែណែណែបងប្អូនយើងបាទមកគ្រាប់នេះល្អណាស់ពីចាន់លេងបងប្អូនយើងមិនដាសាមិនបានទេចាន់លេងមកគ្រាប់នេះបងប្អូនយើងណាបាទបាទទស្សនាជាបន្តទៀតបងប្អូនយើងឥឡូវនេះបាទទាត់ស្វាចេញទៅពីខាងចាន់លេងទៅហើយបងប្អូនយើងខ្ពស់ខ្ពស់ណែហើយយកបានពីខាងស្វាយកមកអីចាន់លេងប្លង់មួយបងប្អូនចាន់លេងប្លង់មួយបងប្អូនយើងណែបាទស្វារុញមកវិញអីយកបានពីខាងខុងបងប្អូនយើងណែណែណែបាទស្វារុញមកអីបងចောက်បាទយកបានពីអីយកធុងបរោបមកនេះជួយទៅហើយបងប្អូនយើងណែណែទៅក្រោយវិញបាទស្វារុញមកក្រោយចាន់លេងចូលយកបាទចាន់លេងដាក់ទៅគូពូយកទឹកសិនហើយស្វារុញមកវិញបងប្អូនយើងខុងរុញក៏រៀបខុងសិនមកមួយយកបានពីធុងធុងរុញមកខ្សែត្រង់ស្អាតណាស់យកបានពីខាងនេះបងប្អូនយើងអីយ៉ាលេងហើយបាទខុងរុញទៅទៀតបងប្អូនយើងបាទធុងចូលកាត់មួយបាទចាន់លេងចូលយកបងប្អូនយើងអាយ៉ាចាន់លេងដាក់គូពូយកទឹកសិនបងប្អូនយើងណែណែស្វារុញមកវិញបងប្អូនយើងណែណែណែចាន់លេងកាប់ទៅជំហៀងបាទអីយយលេងឲ្យចាន់លេងបងប្អូនយើងនេះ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  លេងចេញដូរហើយមកលេង បាទហើយតស្វាទៅពីខាងចាន់លេងបងប្អូនយើងណែដែរយកបានពីខាងចាន់លេងវិញបងប្អូនយើងណែអីយយដាក់មកខ្ពស់ខ្ពស់បងប្អូនយើងចាន់លេងបងប្អូនយើងណែអីយយចាន់លេងចូលយកឲ្យបងប្អូនយើងបាទរឿងកាងតិចឲ្យបងប្អូនយើងដោយសារបន្ទុកចាញ់ឆ្ងាយពេកទៅឲ្យចាន់លេងដាក់ទៅខ្ពស់អីយយយកមកអីយ៉ាខងរុនទៅខ្ពស់អីយកបានពីខាងក្រុមនេះវិញបងប្អូនយើងបាទណាចាន់លេងដាក់ទៅវិញអីយ៉ាខងទៅឲ្យបងប្អូនយើងណែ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 នេះអីយយលើខងស្អាតមកមួយបងប្អូនយើងបាទអត់ឆ្លងទីបងប្អូនយើងឥឡូវនេះទូស្បាបានទៅខាងក្រុម3សាច់ពិឃាតវិញហើយបងប្អូនយើងបាទធុងពិឃាត ធ្វើការលើកចេញមក បាទនេះស្វាចេញមកពីខាងក្រុមធុងពិឃាតបងប្អូនយើងបន្ទូកដូចជា12បងណា12ទល់នឹង5 អាយយបងប្អូនយើងនេះខូចបាទខូចបាទខូចចាក់មួយបាទហើយបងប្អូនយើងបាទខូចមួយបាទគ្រាប់បាទហើយឥឡូវនេះបន្ទុកឡើង13បាទហើយបងប្អូនបាទបាទនេះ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 បាទ13ទល់នឹង5បងប្អូនយើងបាទបន្ទុកដាច់ឆ្ងាយណាបងប្អូនបាទពិបាកលេងតិចហើយចាន់លេងបងប្អូនយើងបាទប៉ះគីបស្រិនបងប្អូនបាទគីបស្រិនរបស់ខាងធុងពិឃាតបាទជាមួយនឹងស្វាបងប្អូនយើងនេះឥឡូវនេះស្វាចេញមកពីខាងក្រុមនេះបាទឥឡូវយកអឺណៅស៊ីមកគ្រាប់បាទបងប្អូនយើងនេះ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 លេងហើយបងប្អូនយើងឥឡូវនេះបន្ទុកឡើង14បាទបងប្អូនបាទ14សិចវាញ់បាទហើយបងប្អូនណា14ទល់នឹង5បងប្អូនយើងនោះលេងហើយបងប្អូនបាទបាទទាត់សេវាចេញមកល្អមែនទែនបងប្អូនយើងនេះនេះ ត្រៀមឱកាសដើរ ឥឡូវនេះឱកាសផ្ដាច់មកពីខាងពិឃាតបាទធំពិឃាតអីយ៉ារឿងដាច់មកវិញអីយ៉ាអត់យកនេះចាន់លេខកាប់មួយចំបាទមិនស្មាចេញក្រៅបងនេះចាន់លេខសោយហើយចាន់សោយហើយសោយឥឡូវនេះត្រៀមតស្វាទៅពីខាងចាន់លេងបងប្អូនយើងពោះពោះអីយ៉ាយកមកពីខាងស្វាវិញបងប្អូនយើងចាន់លេងចូលយកហើយបងបាទបងប្អូនយើងអីយ៉ាហើយបាទចូលយកបានពីខាងផងបងប្អូនយើងបាទកាប់អីយ៉ាមកចាក់រុញមកស្អាតណាស់បងប្អូនយើងអីយ៉ារុញមកដាច់ចកេះហើយលេងបាទដាច់ចកេះចាន់លេងបាទហើយបងប្អូនយើងនេះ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 លេងហើយបងប្អូនយើងបាទមិនងាយទេប៉ះចំគីបស្រីនគេបងប្អូនហើយជាម្ចាស់ទឹកដីទៀតបងពិបាកលេងហើយបងប្អូនយើង លេងមកទៀតឱកាស ឥឡូវនេះឱកាសផ្ដាច់ជាលើកទី2របស់ខាងក្រុមធុងពិឃាតអីយ៉ាយកបានពីខាងខុងវិញយើងយ៉ាធុងរុញមកចាន់លេងកាត់ទៅវិញបាទរុញមកហើយយកបានពីខាងចាន់លេងវិញបងប្អូនយើងណែណែណែបាទស្វារុញមកទៅខុងរុញទៅគួយកទឹកសិនបងប្អូនយើងណែណែណែមកឲ្យបងប្អូនយើងនេះបាទខុងរុញទៅឲ្យបងប្អូនយើងណែយ៉ាទៅទៀតហើយបងពោះបាទអឺបាទចាញ់ឬមួយក៏ចូលបងប្អូនយើងចាញ់បាទហើយបងប្អូនយើងនេះនេះចប់សពគ្រប់បាទហើយបងប្អូនយើងនេះលេងហើយបាទឥឡូវនេះជ័យជំនះបានទៅខាងក្រុមធុងពិឃាតបាទហើយបងប្អូនយើងបាទបន្ទុក16 6គ្រាប់បងណា 6 5 អាយយបង 6បងប្អូនយើង6 ទៀតអត់បានមែន បាទ15ទល់នឹង6បងប្អូន។